វរបរោះដឹកនាំសង្គ្រោះក្មេងចេញពីល្អាងភ្នំកាលពីឆ្នាំ2018ឈរឈ្មោះជានាយករដ្ឋមន្ត្រីថៃឧបត្ថម្ភធំដោយ Haiso Sky Bar Haiso Sky Bar ខ្ចលអាកាសបរិសុទ្ធអាហារឈ្ងុយឆ្ងាញ់ស័ក្តិសមមនុស្សគ្រប់វ័យលោកនរងសាក់ឧសុទ្ធនខរបច្ចុប្បន្នជាអភិបាលខេត្តភ្នំធានីចូលឈ្មោះលេខរៀងទី2នៃបេក្ខភាពនាយករដ្ឋមន្ត្រីរបស់បកកាន់អំណាចសម្រាប់ការបោះឆ្នោតខាងមុខលោកនរងសាក់ឧសុទ្ធនខរបានជួបលោកប្រវិតវងសុវណ្ណមេដឹកនាំគណបក Palang Pricha Rath កាលសប្តាហ៍មុនតែលោកប្រាប់ថាមិនបានជជែករឿងកិច្ចការឬដំណែងក្នុងបកអ្វីទេគឺពិភាក្សាគ្នាលើករណីរកមធ្យោបាយការពីគ្រោះទឹកជំនន់តាមការខ្សឹបខ្សៀវរបស់អ្នកគាំទ្របក PPR ស្ដែងឲ្យឡើងថាឱកាសទំនងនឹងកើតមានពិតបើអតីតនាយករដ្ឋមន្ត្រីច័ន្ទឧចាសម្រេចចិត្តមិនឈរឈ្មោះខ្ញុំបាទសូមរំលឹករឿងរ៉ាវបន្តិចកាលពីខែមិថុនាឆ្នាំ2018មានករណីក្មេងប្រុស12នាក់និងគ្រូបង្វឹកបាល់ទាត់របស់គេបានវង្វេងជាប់ក្នុងរូងភ្នំឋំលួងខេត្តឈៀងរៃពីសប្តាហ៍ហើយកាលនោះលោកណារុងស័កជាអភិបាលខេត្តឈៀងរៃបានដឹកនាំក្រុមទទួលបានជោគជ័យក្នុងកិច្ចជួយសង្គ្រោះរហូតមានឈ្មោះជាវីរៈបុរសដល់សប្តាហ៍ថ្ងៃនេះរងចាំអត់មើលទាំងអស់គ្នាថាតើការឈរឈ្មោះរបស់លោកមានលទ្ធផលបែបណាខ្ញុំបាទរំចង់មករាព័ត៌មានថ្មីៗប្រចាំថ្ងៃពីផ្កាយញូក្រុងប៉ោយប៉ែត